បាទបងប្អូនប្រិយមិត្តទាំងអស់គ្នាយើងមើលតាមវីដេអូនេះទៅនាំគ្នាឆ្ងល់ថាហេតុអ្វីបានជាអាជ្ញាធរមូលដ្ឋានបណ្ដែតបណ្ដោយឲ្យសាឡង់បូមខ្សាច់ធំធំៗបូមបាក់ដីផ្លូវរបស់បងប្អូនជាប្រដ្ឋធ្វើដំណើរជារៀងរាល់ថ្ងៃបែបនេះបាទគឺនៅភូមិបង្អែកឃុំស្វាយភ្លោះស្រុកពាមជោខេត្តព្រៃវែងដូច្នេះបងប្អូនសូមអញ្ជើញទស្សនាវីដេអូដូចតទៅ នេះនៅស្រុកពាមជោភូមិបង្អែកឃុំស្វាយភ្លោះបងប្អូនណែមើលសាឡាងហ៎បងប្អូនសាឡាងបូមខ្សាច់ហ៎បងប្អូនជួយមើលទាំងអស់គ្នានេះហើយឥឡូវដីដីដីបាយបាក់ដល់ខ្នល់ទេផ្លូវផ្លូវអើយតលេហ្នឹងបាយបាក់ដល់ខ្នល់ទេបាក់ដល់ដីប្រជាជនអស់ហើយឥឡូវបាក់ដល់ដីទេមិនដឹងមានដីណានៅទៀតទេបងប្អូនទាំងអស់គ្នា រូបភាពដែលបងប្អូនកំពុងតែទស្សនានេះគឺជាคลิปវីដេអូរបស់បងប្អូនប្រជាពលរដ្ឋដែលរស់នៅភូមិបង្អែកឃុំស្វាយភ្លោះស្រុកពាមជរខេត្តព្រៃវែងបានធ្វើសកម្មភាព live បង្ហោះក្នុងបណ្ដាញសង្គមដែលបង្ហាញអំពីសកម្មភាពសាឡាងបូមខ្សាច់ធំធំៗបានបូមបាក់ដីផ្លូវព្រមទាំងបាក់ដីបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមទន្លេតែម្ដង សកម្មភាពវីដេអូនេះគឺគាត់សំណូមពរសូមឲ្យអាជ្ញាធរស្រុកពាមជោខេត្តព្រៃវែងមេត្តាពិនិត្យមើលជុំវិញទៅនឹងសាឡាងបូមខ្សាច់ធំធំៗទាំងនោះតើគួរបណ្ដែតបណ្ដោយឲ្យគាត់បូមតទៅទៀតដែរឬក៏យ៉ាងណាខណៈការបូមខ្សាច់នេះគឺបូមអែបខាងបណ្ដាលឲ្យបាក់ដីផ្លូវក៏ដូចជាបាក់ដីបងប្អូនប្រជាពលរដ្ឋបែបនេះសូមទស្សនាคลิปវីដេអូដែលបងប្អូនប្រជាពលរដ្ឋ live បង្ហោះក្នុងបណ្ដាញសង្គមដូចតទៅ នេះនៅស្រុកពាមជោភូមិបង្អែកឃុំស្វាយភ្លោះបងប្អូនណែមើលសាឡាងហ៎បងប្អូនសាឡាងបូមខ្សាច់ហ៎បងប្អូនជួយមើលទាំងអស់គ្នានេះហើយឥឡូវដីដីដីបាយបាក់ដល់ខ្នល់ទេផ្លូវផ្លូវអើយតលេហ្នឹងបាយបាក់ដល់ខ្នល់ទេបាក់ដល់ដីប្រជាជនអស់ហើយឥឡូវបាក់ដល់ដីទេមិនដឹងមានដីណានៅទៀតទេបងប្អូនទាំងអស់គ្នាហើយឥឡូវបើនៅតែបណ្ដោយឲ្យពួកនឹង រាល់ថ្ងៃហ្នឹងឲ្យតែពួកគាត់នៅបូមខ្សាច់បូមអីចឹងទៀតប្រកាសជាលែងមានដីនៅហ្មងបាក់អើយបាក់ខ្ទេចអស់ហើយនេះអានេះតលេហើយកន្លែងនេះផ្លូវខ្ញុំដើរឥឡូវនេះខ្នល់ឥឡូវបាក់អីបាក់ខ្នល់ទេបងប្អូនបាក់ខ្ទេចហ្មងអត់មាននៅសោះហ្មងហើយអត់ដឹងគិតមិនទេនេះឥឡូវនេះឥឡូវយើងមើលទាំងអស់គ្នានេះនេះនេះបាក់ហ្មងបាក់ខ្ទេចហ្មងខ្ញុំគាត់តែឃើញខ្ញុំរន្ធត់ចិត្តហ្មងបងប្អូនរន្ធត់ចិត្តខ្លាំងហ្មង អត់ដឹងនិយាយថាម៉េចហើយបើម្នាក់ម្នាក់វានៅតែបូមខ្សាច់នៅតែបើកដៃឲ្យពួកវាបូមវាបូមស្ដារតលេអីបងប្អូនមិនមែនស្ដារតលេតែនេះបូមក្បែរច្រាំងហ្មងណាហើយឲ្យប្រជាជនសង្ឃឹមអីទៀតឥឡូវនេះខ្ញុំអត់ដឹងនិយាយថាម៉េចអស់ពាក្យនិយាយហ្មងហើយដីបាក់នេះគឺមុខផ្ទះម្ដាយខ្ញុំហ្មងបាក់ឆៅឆៅហ្មងណាបងប្អូនឃើញអត់នេះខ្នល់នេះនេះខ្នល់ហ្នឹងហើយឥឡូវគេរាំងហើយអត់មានអ្នកណាមករាំងទៀត ម៉ែឪបងប្អូនខ្ញុំឯងអ្នករាំងកុំឲ្យបងប្អូនដើរព្រោះដីបាក់លើងាប់បាត់អស់ឥឡូវបាក់ឯងខ្នល់ឃើញទេបាក់ខ្ទេចហ្មង។